្វីទៅបានជាមនុស្សមួយចំនួនភាគច្រើនគឺសុខសឹងតែជាបុគ្គលជោគជ័យជាចាក់លើហុងស៊ុយព្រោះហុងស៊ុយមានអ្វីផ្សំជាច្រើននៅក្នុងនោះហុងស៊ុយគឺជាវិទ្យាសាស្ត្រនិយាយអំពីតារាសាស្ត្រហើយនឹងថាដីប្រតិកម្មគ្នាយ៉ាងម៉េចធាតុទឹកធាតុឈើធាតុភ្លើងធាតុដីនិងធាតុមាសនៅក្នុងខ្លួនយើងគឺមានធាតុទាំង5នៅក្នុងខ្លួនយើងដូចគ្នាអ្នកដែលបង្ការថាទិសខាងលិចទិសខាងកើតទិសខាងជើងទិសខាងត្បូងទិសនឹងធាតុអីខ្លះការប៉ិតជាតារាសាស្ត្រមិនមែនជាជំនឿទេហុងស៊ុយតែយើងគួរជឿឬមិនជឿខ្ញុំនិយាយថាមិនចាំបាច់ជឿប៉ុន្តែរៀបឲ្យត្រូវព្រោះថាហុងស៊ុយមិនមែនជារឿងងងុលហុងស៊ុយគឺជារឿងដែលយើងអាចពិសោធន៍បានព្រោះនេះគឺជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រ